្អើទៀតហើយលោកដូណាត្រាំកំពុងតែតាក់ទាញអ្នកវិទ្យាសាស្ត្រអាលម៉ង់ដើម្បីបង្កើតវ៉ាក់សាំងប្រឆាំងកូវីដ-19 និងទិញផ្ដាច់មុខប្រើសម្រាប់តែប្រជាជនសហរដ្ឋអាមេរិកតែប៉ុណ្ណោះតាមរបាយការណ៍ដែលត្រូវបានបញ្ជាក់ដោយរដ្ឋាភិបាលអាលម៉ង់បាននិយាយថាលោកប្រធានាធិបតីដូណាល់ត្រាំបានព្យាយាមជ្រើសរើសអ្នកវិទ្យាសាស្ត្រអាលម៉ង់ដើម្បីធ្វើការរកវ៉ាក់សាំងប្រឆាំងវីរុសកូវីដ-19ជាមួយនឹងការផ្តល់ប្រាក់ជាច្រើនដើម្បីទិញសិទ្ធិដាច់មុខដល់ការងាររបស់ពួកគេសម្រាប់សហរដ្ឋអាមេរិកកាសែតអាលម៉ង់លេខធ្លូ West Amson Tag រីកាថាលោកដូណាល់ត្រាំបានផ្តល់ប្រាក់ជាច្រើនដើម្បីទាក់ទាញក្រុមហ៊ុន COVAX ដែលមានមូលដ្ឋាននៅអាលម៉ង់ទៅសហរដ្ឋអាមេរិកនិងទិញសិទ្ធិដាច់មុខសម្រាប់វ៉ាក់សាំងទាំងនោះក្រុមហ៊ុននេះធ្វើការជាមួយវិទ្យាស្ថានភូអេលិចសម្រាប់ថ្នាំវ៉ាក់សាំងនិងថ្នាំជីវសាស្ត្រវិទ្យាសាស្ត្រដើម្បីសិក្សាលើការព្យាបាលវីរុសកូរ៉ូណាប៉ុន្តែយ៉ាងណាក្រុមហ៊ុន Corivax បានបដិសេធពាក្យចចាមអារ៉ាមនៃការទិញយកនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី15ខែមីនាក្រុមហ៊ុនជីវៈបច្ចេកវិទ្យានេះបាននិយាយថាខ្លួនបានទាក់ទងជាមួយអង្គការនិងអាជ្ញាធរជាច្រើនប៉ុន្តែមិនបានធ្វើអត្ថាធិប្បាយលើការប៉ាន់ស្មាននិងច្រានចោលការចាត់ប្រកាន់អំពីការទិញយកក្រុមហ៊ុនឬបច្ចេកវិទ្យារបស់ខ្លួនទុយទៅវិញបើយើងតាមភ្នាក់ងារព័ត៌មាន Reuters បាននិយាយថារបាយការណ៍របស់ West Amson Tag គឺពិតហើយថាលោកត្រាំបានព្យាយាមធ្វើអ្វីគ្រប់យ៉ាងដើម្បីទទួលបានវ៉ាក់សាំងសម្រាប់សហរដ្ឋអាមេរិកប៉ុន្តែសម្រាប់តែសហរដ្ឋអាមេរិកផ្ដាច់មុខតែប៉ុណ្ណោះខ្ញុំបាទសិហាពីទូទៅអនឡាញ TNM OSV World Cambodia ឯកទេសជាបាសុខភាពសុភមនុស្សដ៏មកភាព